សាជីវិតធ្លាប់តស៊ូលំបាករួមគ្នាព្រោះតែការរើអើងខ្សែជីវិតលើទឹកដីថ្មីនីសាអូនឯងបែកកាត់ច្រើនពេកបងជឿថាមនុស្សអកណាវាមិនជាមនុស្សចឹងទេមិនបានដឹងក៏ហើយយ៉ាប់ទៀតអាឡូប្តីកាគេណាខ្ញុំដឹងអស់ហើយជិះមិនដឹងទៅសាពេទ្យមិនបានដឹងក៏ហើយញ៉ាំក៏ហើយញ៉ាំទៅឯងក៏ហើយញ៉ាំទៅឯងព្រោះតែអំណាចទឹកប្រាក់និងភាពស្រស់ស្អាតរបស់អ្នកថ្មីអវយវ័យត្រូវបានប្រែប្រួលបងចង់មានអ្នកណាក៏មានទៅតែអូនសំបងមកកំទីពីអូនណាយើងនៅមួយគ្នាយូរហើយអូនសំបងណាអូនសំបងខ្ញុំសំបងដោះលីខ្ញុំទៅដោះលីនិពន្ធដោយលោកចឹងតាស្រង់ដឹកនាំសម្ដែងដោយលោកប៊ុនរតនាពេលនេះម៉ោងនេះខ្ញុំកំពុងខូចចិត្តជាទម្ងន់ What you have done? Go back មកដល់ក្នុងពេលឆាប់ៗនេះ